សូមគោរពនិងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីនីកូដាក់រហស្សនាមឲ្យពេជ្រសូលីកាពេលសុប្រៃខួបកំណើតស្ដាប់ហើយស្វិតខ្លាំងមកចាតានីកូគាត់បានហៅកញ្ញាពេជ្រសូលីកាថាម៉េចឥឡូវនេះយើងតាមដានព័ត៌មាននេះទាំងអស់គ្នាកញ្ញាពេជ្រសូលីកាត្រូវទទួលបានរហស្សនាមថ្មីមួយពីដៃគូចម្រៀងរបស់ខ្លួនគឺលោកនីកូដែលឈ្មោះថ្មីនេះស្ដាប់ឮហើយពិតជាគួរឲ្យខ្នាញ់តែម្ដងដោយសារតែចិត្តដល់ថ្ងៃកំណើតរបស់តារាចម្រៀងរៀងតូចច្រឡឹងរូបនេះដូច្នេះលោកនីកូបានយកនំខួបកំណើតខ្ជូតធំមួយមកបញ្ញាក់កញ្ញាសូលីកាធ្វើឲ្យរូបនាងរំភើបចិត្តយ៉ាងខ្លាំងលើសពីនេះម្ចាស់ម៉ត់អោបងនឹកគេបានហៅកញ្ញាសូលីកាថាស៊ូស៊ីហ្គើលហើយជូនពរតារារូបនេះសម្រាប់ថ្ងៃខួបកំណើតផងដែរតាមពិតទៅខួបកំណើតរបស់ម្ចាស់ហាងអ៊ុនអ៊ូគឺនៅថ្ងៃទី11ខែវិច្ឆិកាខាងមុខនេះហើយជារឿយៗតារាស្រស់ស្អាតទាំងពីរតែងបង្ហាញភាពរ៉ូមែនទិកដាក់គ្នាទៅវិញទៅមកធ្វើឲ្យអ្នកគាំទ្រស្ទើរតែលើសជាតិស្ករទោះពួកគេមិនបានសារភាពត្រង់ត្រង់ថាមានចិត្តលើគ្នាក៏ដោយតែទស្សនិកជនចង់ឲ្យអ្នកទាំងពីរក្លាយជាគូស្នេហ៍នឹងគ្នាពិតៗយ៉ាងណាមិញលោកនីកូធ្លាប់បង្ហាញអារម្មណ៍ពិតរបស់ខ្លួនលើកញ្ញាពេជ្រសូលីកាថាលោកពិតជាស្រឡាញ់ពេញចិត្តពេជ្រសូលីកាលើសពីមិត្តភក្តិទៅទៀតអំឡុងពេលនេះបើសិនជាអាចខ្លួនចង់មើលថែនាងទៅថ្ងៃអនាគតប្អូនប្រុសនៅបញ្ញរិទ្ធថាខ្ញុំនឹងគាត់មានរឿងអ្វីមិនដែលលាក់គ្នាពួកយើងតែងតែប្រាប់គ្នាជានិច្ចអាចនិយាយបានថាទំនាក់ទំនងខ្ញុំនឹងគាត់ឥឡូវលើពីមិត្តភក្តិទៅទៀតគាត់ដូចជាសមាជិកម្នាក់ទៀតក្នុងគ្រួសារខ្ញុំចង់មើលថែគាត់បន្ថែមពីនេះនីកូថាលោកមិនទាន់ហ៊ាននិយាយថាអារម្មណ៍មានចំពោះពេជ្រសូលីកាខណៈពេលនេះជាស្នេហាឬយ៉ាងណានោះទេគ្រាន់តែដឹងថាលោកមានក្តីសុខនិងស្នាមញញឹមគ្រប់ពេលនៅក្បែរនាងវ៉ាវពិតជាធ្វើឲ្យទស្សនិកជនចង់ឡើងជាតិស្គាល់មែនហើយបងប្អូនពីព្រោះថាលោកនីកូបានបញ្ញាក់នៅនំខួបកំណើតដល់កញ្ញាពេជ្រសូលីកាថែមទាំងដាក់ឈ្មោះថ្មីក៏ដូចជាឈ្មោះហៅរបៀបគួរឲ្យស្រឡាញ់ចាគឺ Susie Girl ដែលពាក្យនេះលោកនីកូបានធ្វើឲ្យទស្សនិកជនក៏ដូចជាអ្នកគាំទ្រមានការរំភើបខ្លាំងមែនទែនក៏ដូចជាធ្វើឲ្យអ្នកគាំទ្រចង់ឲ្យអ្នកទាំងពីរមានភាពជិតស្និទ្ធលក្ខណៈមិនមែនត្រឹមតែជាដៃគូចម្រៀងតែយ៉ាងណាមិញលោកនីកូគាត់មិនទាន់ហ៊ាននិយាយទេថាអារម្មណ៍ចំពោះពេជ្រសូលីកាពេលនេះជាស្នេហាឬក៏យ៉ាងណាលោកគ្រាន់តែដឹងថាគាត់មានក្តីសុខក៏ដូចជាស្នាមញញឹមគ្រប់ពេលដែលនៅក្បែរនាងតើទស្សនិកជនទាំងអស់គ្នាចង់ឲ្យអ្នកទាំងពីរខ្លាយជាគូស្នេហ៍នឹងគ្នាដែរឬទេចាសូមជួយខមមិនម្នាក់មួយមកចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតចាសូមអរគុណសូមគោរពលា